ពីព្រោះគាត់ចេះចង់សួរថាតើយើងធ្វើម៉េចបានយើងចេះនិយាយសារសងគ្នាដើម្បីស្រឡាញ់គ្នាបានក៏យើងមានការសិក្សាដល់កម្រិតថ្នាក់ដល់ថ្នាក់បញ្ញាបត្រ65ឆ្នាំនេះទៅគេ ចា5ឆ្នាំហើយ បញ្ញាបត្ររង ដល់ហើយសញ្ញាបាត់ចូលបាត់បាត់ចេញ ឥឡូវគេជួបទួចាកូនឯងស្រឡាញ់គ្នាប្រហែលឆ្នាំយើងសាសងរបៀបមិនចេះកូន លោកឯង ធ្វើមិនដែរបានស្រឡាញ់គ្នាបានកូន ខាងនេះខាងចេះជាបង គឺសូមសួរទីកូនឯងនៅដល់ណាភូមិពីទាភូមិពីទាស្រុកកមូលស្រុកកមូលតងណាអូស្រុកកំពង់ត្បែកអាស្រុកកំពង់ត្បែកខេត្តទីណាខេត្តទីណាខេត្តព្រៃវែងហើយចឹងកូនឯងមើលឃើញតាមរបៀបមិនដែរតំណែងតំណងគ្នាកូន ប្រាប់យើងមកនេះអស់ អូបងស្ដាប់បានមកគេរៀនជាមួយគ្នានៅវិទ្យាល័យព្រៃពូនភូមិព្រៃពូននៅវិទ្យាល័យព្រៃពូនហើយចឹងដល់ពេលយើងឃើញគ្នាយើងនិយាយថាម៉េចកូនគេឃើញគ្នាគេមុនឃើញគ្នាគេស៊ូថាម៉េចគេនិយាយថាម៉េចយើងចង់រៀនអេបងចង់បានទេអេបងមើលឃើញអូនឃើញពីនាយមកអាឥឡូវចង់ដឹងថាពីនាយនេះគេឃើញពីម៉េច មក ដល់មើលឲ្យសម្រាប់ឃើញប្អូនស្រីហ្នឹងគេហៅថាយើងនិយាយសាកសមមួយប្អូនធ្វើឲ្យបាត់ទៅគេនិយាយថាម៉េចកូន អូ អូ6ឆ្នាំហើយ ឃើញហើយ ហ្នឹងហើយ តាមពិតទៅថាប្រាប់លោកអ្នកស្រីគ្រប់លក្ខលក្ខគ្រប់រឿង ហ្នឹងហើយលាក់គុំរឿង ណែ អ្នកបាទ ចាអូនមកខាងណាអូនចង់យកពូគាត់ជាប់វិស័យជាមួយខាង អូចឹងអូនឯងចង់ចុះមកចុះទៅជាមួយមកនឹងតែប្រសងព្រៀងចឹងហ្មងហ៎ សូមជួប ពូស្រែហ៎អូចឹងតែឃើញគេគឺថាកណាគេរៀបចំបំណងចឹងហ៎ ចា បាទហើយដូច្នេះទេបើអូន ដូចជារំភើបណាស់នេះ បើអូនចង់បានបងចេះចង់បងធ្វើចេះមួយបងរកកលាមួយអីអីប្រសងកណាអូនអើយឥឡូវអូនឯងឡើងមកកណេះឡើងមកកណេះតាមបង បងអូនឯងចង់មានបបវាសនានៅឋានកណ្ដាលនោះអូនឯងចង់បន្តសំណាងណាមិនអឺតិចម៉េចអីលើកមកដៃបួងសួងមកបងពីព្រោះបងទីផ្អាតែខាងមើលតែទៅចាក់ក អូនស៊ូ ខ្លាំងហើយនិយាយទៅនិយាយណែ អូនសូមអូនស៊ូចាថាមកឋានកណ្ដាលហ្នឹងសូមជួបគូព្រេងមួយនៅឋានកណ្ដាល ឲ្យ ឲ្យបានសាក់សិទ្ធបងក៏បំណងតែខ្ញុំបងប្រាថ្នាមកពីខាងលើនេះចាបង ហ្នឹងហើយដៃមកបើធ្វើអាគេមិនព្រមគឺទៅមិនអើ7 7 7 7 7បើអើចឹងអាចាអាចចឹងអើទៅអត់ខំមួយបីជុំបីជុំបីជុំអឺអើហើយស្រួលខ្លួនអាបានហើយដល់ពេលនេះយើងបោះទៅណាក៏ទៅអឺតាមពាក្យបងអាតាមពាក្យបងពីព្រោះយើងសោកតែក៏7បីជុំបើបានតែយើងអាចចឹងទៅហ่าលើកដៃទៅ7 ចាំចាំជិះ អេមិនចឹងទេមិនត្រូវទេមិនត្រូវទេអើទៅអើសូមសច្ចាបួងសួងសូមឲ្យធ្វើទីបន្តរស់ទុកអ្នក អូក៏បំណងបងប្រាថ្នា អូតែជាទៅទៅហ្នឹងកំប្រាក់ចាំបងមើលឲ្យបងតិចហ្នឹងហើយ នឹងកសាហើយ អូអាចចាំបងសួរថា ចា បើសនាជាបានបរោះដែលមានស្មារឹងបញ្ញាវិវ័យទោះបីថ្មិញបាក់ឡើយក៏អូនទទួលស្គាល់ទេ ចាពិតជាទទួលស្គាល់ ទៅ បង ពោលោក អូនហ៊ានសើចទេ រៀនអូនជឿចាក់ ឡងនៅកន្លែងសោ អញ្ចឹងហីហើយបើស្លាយ សោនៅវត្តសោ ហើយយកទៅគឺកជើទៅទទួលដែរ ចា អញ្ចឹងអីចាំ តែ បង ធ្វើគ្រូ ទេជឿចាក់ ហើយទៅសូមទីបតផ្សំតំណាងវិញដល់ពូក្រែងសូមអាប់ដូចពូកំឡងបងតាហើយទៅទៅ សេនាសម័យ ហ្នឹងអូចំហើយសៃធំណាអូគេសៃមកសៃឲ្យទៀតហើយសៃ និយាយទៅគាត់ជួលគេ អូនឯងអត់ថ្មីមើលនេះណែនេះណាអូនឯងជួបគាត់ព្រៀង នឹងឯងនិយាយជាមួយគាត់ទៅជំនុំគ្នាមិនយើងជំនុំគ្នាទៅនឹងឯងស្អីអូនឯងហើយនឹងអូនឯងមើលទៅឡើងនិយាយថាម៉េចខ្លះនិយាយមកសុំស្រែ ចាបង ហឹម ស្រឡាញ់អូន ឡា ហ្នឹងហើយឥឡូវបងឥឡូវទៅបងស្រឡាញ់អូនមែនបងឲ្យអូនឲ្យបងឯងបាញ់អូនមកខ្សែ អូនដល់ពីពីដល់ម៉ែ ហេតុមើលមើលជិះមកហើយគេថាគេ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  ទៅអូន ហេអាបើហេហើយគេផ្សំខ្លួនហើយ បងចាក់ថាបងលុយមកទៅសុបាយអត់ទៅលុយទៅទៅអូ ហ្នឹងហើយឥឡូវអូនហើយនៅពិតជាគូគាត់ពីអតីតជាតិមែនហ្នឹងគេរបស់គាត់ណាគេរបស់គាត់ណាអូន ចា ឥឡូវអូនហើយបើពិតជាស្រឡាញ់គ្នាពិតរបស់បងរៀបចំអ្នកពលឲ្យតែមកទៅឥឡូវគាត់ទទួលផ្កាឥឡូវអ្នកទាំងពីរបានស្រឡាញ់គ្នាហើយមិនថាចាស់មិនថាក្មេងទេបើដល់ថាកណ្ដាលហើយខ្ញុំនិយាយផាត់ស្មាហើយខ្ញុំជាអាចារ្យខ្ញុំមានទូរទស្សន៍អន្តរជាតិផងដែរ ហើយឥឡូវកូនប្រុសកូនស្រីត្រូវគោរពមេដាបៃតាហោះបែរមកបែរបែរគោរពមេដាបៃតាកូនប្រុសកូនស្រីគោរពលើកទី1ហើយអើបែរមកគេបែរគេឡាហើយកាំឡាគេអើកូនប្រុសកូនស្រីគោរពមេដាលើកទី2អឺហ្នឹងហើយអាចទៅណាហើយមកនេះទៅពីនេះអើកូនប្រុសកូនស្រីគោរពមេដាលើកទី3អូឥឡូវកូនប្រុសកូនស្រីត្រូវគោរពគ្នាទៅវិញទៅមកលើកទី1អើកូនប្រុសកូនស្រីគោរពលើកទី2អើកូនប្រុសកូនស្រីចាប់ដៃគ្នាថាមួយ ហ្នឹងហើយអរគុណឪហ្នឹងហើយលេងពួកមកតិចតែគេចាក់ជាប់ហើយតែប៉ុណ្្នឹងគេសប្បាយណាហ្នឹងហើយហើយឪហើយកូនសុំទោសហើយហាងស្មាឲ្យកូនឲ្យឪមកគោរពយើងជាប្រទេសដែរឯងមិនខូចយើងទេណាហើយចឹងអរគុណណាស់ឪហើយឡែកតាមលោកបាទហើយកម្រណាអូនឯងកម្រឯងប៉ះចង់និស័យធំទៀតមិនបងដាក់បានគុំឲ្យជួបជួបនំជួបចំណេញឪហូបទៅគេឲ្យទៅអាហូបផងហើយចឹងអូនហើយយើងសម្លឹងមើលឆ្វេងមើលស្ដាំលោកវិបាលទាំងសងទាំងទាំងគូរីឯអ្នកអងនោះក៏មានទាំងសងខាងដែរបងចង់សួរអ្នកបីអ្នកមកពីលើអាចឹងណាអញ្ចឹងហេតុដូច្នេះទេអូនឯងយើងចេញដំណើរទៅដើម្បីរងកាត់កត្រៃទៅមកទៅអូនហើយបួងគូហ្នឹងចឹងអាបួងគូក៏បួងគូទៅអានៅទៅនោះទៅអូនឯងទៅទៅនោះបងមើលសិនគេទេវតាវិបុតលើកបានត្រង់ដល់គ្នាហ្នឹងហើយបងហើយឯម៉ែខាងនេះខ្ញុំមិនដឹងឯណាមិនដឹងថាស្វាមីភរិយារបស់គាត់ទៅឋានកណ្ដាលនេះខ្ញុំទៅនឹងឯណាឯអូនឯងចាក់ចង់មកចឹងលើកដៃហត់បួងជួងទៅអូនណាបួងជួងដល់សង្កាត់ទីរាជស្ដេចទីវតាបានប្រគល់ប្រជុំមកការប្រជិតកឡោកបាលទាំង4ជាប្រសិនសាសេសូមយើងសយុទ្ធតាមខាងនៅក្នុងទីនេះដើម្បីហែហោមនៅក្បិតកោកែកត្រៃមានប្រាក់ជូនដល់យើងខ្ញុំជាវិសកម្មនីតិបុត្រយកទៅជូនលោកភូមិផល្លាមហាស្ដេចនៃភូមិសមុទ្រស្រុកសម្បូរនគរមានជ័យកាត់សក់បង្កក់សេរីសូមមានដីជាជោគជ័យសេរីនឹងគួរដូចគួរបំណងផងប្រាថ្នាយើងមកអរគុណស្រីកាន់មួយក៏ ឡើងទេវតាកូននឹងថាចង់ឡើងលេងអត់យកគ្នាឡា អរគុណមកឡើងបងអើយបាទ តបាយមកកាមេរ៉ាបែបកាមេរ៉ាអូនបែបកាមេរ៉ាដល់1 2អូនមើលកាមេរ៉ាអូន1 2 3 ធ្វើដំណើរដើម្បីជូនលោកវិបាលទាំង4សេរីខ្លួនទាំងពីរកាត់សក់បង្កក់សេរីដូចគោបំណងបងថាអូនឯងយើងធ្វើដំណើរចាប់ភូមិកាដីអូនណា ចាចាប់ភូមិកាដី បាទគ្រូភ្លេងចេញឆ្លោបាទអោដាចាប់ភូកាយាអើយចាប់ភូមិកាដី អាចាប់ភូកាយាអើយចាប់ភូមិកាដី trong ត្រៃហាអើយជូនលោកអមេបាខ្ញុំនាំក្រាំងកន្ត្រៃហាអើយជូនលោកអមេបាដល់ហើយអូនជប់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 បងឲ្យបងទៅជួលោកវិបាលសិនអស់លោកវិបាលតែគូអើយលោកនៅគេអាថាទេអូលឺលឺលឺអូនលោកវិបាលតែគូលោកត្រូវការកបិតកោកៃតែមានប្រាក់ពីទេវតាទេអូលឺច្បាស់ទេច្បាស់លោកត្រូវការហ៊ានតថ្លៃជាមួយខ្ញុំបាទជាវិសកម្មទេវតាទេហ៊ានបកបកចិត្តអូនគឺដាក់ថ្លៃសិនគឺសក់ទេអឺយើងយើងសក់ទេសិនមើលបងចង់អស់លោកវិបាលខ្ញុំដាក់តម្លៃជាទឹកប្រាក់បើគិតជាទឹកដីមួយជំហាននគរទៀតណាក៏កោកៃកន្ត្រៃមានប្រាក់នេះអើបើជាទឹកដីមួយជំហាននគរបើរូបិយបានគេហៅថាទឹកប្រាក់ទឹកប្រាក់មួយខាង50ម៉ឺនមួយខាង50ម៉ឺនខ្មែរតើព្រមទេអាយ៉អូតែគេគិតទៅណា កម្មទៀតការពុកម៉ែជួយចាំ 50ម៉ឺន50ម៉ឺន50ម៉ឺនទៅណាទៅអាសូនទៅប្រហែលអស់5ដងទៅទៅ5ដង6ដងទៅប្រហែលដង 6ដង ចូល6ដងអឺដូចអត់ពេលឲ្យយើងមកទៅសូវអញ្ចឹងអូនណាអត់បងផងអត់ពេលផងឲ្យគេឆ្កែទេលោកបាទវាឆ្កែឯងអត់ពេលអឺអត់បងបងបាក់បាក់អត់អឺទៅពីទៅអត់ដល់ដល់ហើយអូនឹងគួយទៅពូនមកទៀតអើយអូនឯង ហើយត្រូវការទៅចាហើយមានប្រាក់ គាត់ត្រូវគាត់ស្រែកមានទៅថាត្រូវឲ្យចូលដល់ហើយអូនមើលតាមរបស់ពិតទៀតបាទ អេសត អានេះគេហៅថាក្រាស់អានេះក្រាស់គេថាក្រាស់ហើយក្រាស់ហ្នឹងគេដុតទៅឲ្យទៅជាមាសបាទរៀបភ្លឺប្រាក់ហ្នឹងបងហើយដល់ពេលឥឡូវគេរៀបភ្លឺបាទហើយនេះកញ្ចក់ទឹកនេះក្លិនពីអោនេះគឺដោអបតូមបាទនេះបតូមដាក់បតូមទេណាបាទលោកគឺដាក់ប្រុសយើងគឺទទួលទៅ ការទទួលយក គឺទទួលមើលទៅហើយថាអត់កន្លែងទៅហើយហ្នឹងចូល6 អូ ចូល6ចូល4ណាបាទ14ហ្នឹងមិនហើយដាក់ចូល6ទៅលើព្រះហើយព្រះគេចុះមក ចូល8ហើយពីរដង ចូល8បាទពី មកទទួលយក ទៅយកទៅខាងតាមទៅចាញ់ប្រាជ្ញា នៅចាញ់ប្រាជ្ញាតែខាងកណ្ដាលអត់អាចចេះអត់លោកវិបាលតែគូគាត់ថាគាត់មានឪពុកមានដៃមានយាយតារបស់គាត់ដែរពីព្រោះគាត់ត្រូវការជាវដែរ ចា ខ្ញុំតែចេះហើយចេះណាទៅបងព្រាវរាវអោះទៅកុំជួយជាវកុំជួយជាវក៏កោកឯកត្រៃមានប្រាក់2000បានព្រាវរាវ16ជាន់កុំជួយកុំជួយ ពុកម៉ែត្រូវការ អើទៅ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  ជួយក៏ប្រកបទៅយកកាត់សាក់មកទៅអូបានអូខេហើយច្រើនហើយ អូមជើងជាវកាំងកាន់ត្រៃរបស់មានតម្លៃពីទេវតា ហើយពលជ័យនេះទៅដល់ទៅចា អូមអញជើងជាវកាំងកាន់ត្រៃរបស់មានតម្លៃពីទេវតាជាលើកាច់សង្ឃចម្រើនទេសាកូនប្រុសកូនស្រីលោកបាកំទិញជាអ្នកគល់ជាវជាវរំពេចរំពេចមានតម្លៃអូខ្ញុំមកនេះនាំពីទេវតារំពេចរំពេចមានតម្លៃខ្ញុំបានមកនេះជាអ្នកអង្គទេវតានាំក្រាំងកញីចិត្តកោកញីណាគុំលោកទេបាចម្រើនកញ្ញាសី លំកាត់ហើយកើតមានកាំងសំបូរពេកឡាក់អើយណាំថ្លៃលំកាត់ហើយសំបូរពេកសំបូរមានប្រាក់កែកងណាថ្លៃសុខចម្រើនដល់គោអរគុណថៃមានជូនមានជ័យគ្រប់ពេលវេលា ើញជាវឃើញជាវហើយបើមិនជាវទេខ្ញុំយកទៅលើវិញហើយហ្នឹងហើយពីព្រោះនេះទៅទៅឲ្យទីតចប់ទៅមិនមែនព្រៀងឯងទៅលើនេះទេអូនណាយមើលណលោកយាយតាអូនក៏បងហើយណាព្រះនេះច្រើនច្រើនណាស់ឯទៅរកឯកែអូនហើយមើលណលោកយាយលោកតាឯក៏បងហើយណាមាននេះប្រាក់ច្រើនណាស់ឲ្យយើងទាំងពីរយ៉ាងស្មងស្មាំងមិនជឿបានជាងថាលោកកន្ត្រៃទេហើយយើងមើលទេយើងបានប្រាប់បំផុតមើលទេហើយអូនឯងមើលខាងនេះអើបងគាត់អត់ទៅជាចាស់ហើយអូយគាត់ដាក់នេះសិតអើរួរួអើរួហើយ100000កហបណៈ100000កហបណៈច្រើនច្រើនហ្នឹងហើយហើយនិយាយខាងនេះ200,000កហបណៈអូបាទហ្នឹងហើយចូលបានរាប់មើលទៅច្រើនបាទគ្រប់ហើយអូនគ្រប់ហើយតែយើងទៅជូនលោកបាទជូនណាអូនណាហើយបើអូនឯងរាប់មើលអាណារីដាក់កៅបងហើយជាប់ជាប់អូនឯងយកទៅចុះទូបងម៉ែ ជួយមើលកាមេរ៉ាមួយ ទទួល តាមមកមើលកាមេរ៉ាមួយ ឥឡូវថ្ងៃដែលថ្ងៃជាក៏ការពលាកម្មគួលសួស្ដីអស់លោកវិបាលទទួលបានជាវកញ្ចក់សក់កស្រីដល់គុំប្រុសស្រីសុំមានតែចិត្តជួបជិះបុតដៃពុកពីបានដាក់ទុកនេះនេះឲ្យកូនមានប្តីស្រីមង្គលពិតតាយាយបងប្អូនមីមីអត់ពលចូលកូនអត់អត់គ្រប់គ្រងយកកូននេះហៅទុកមានសេរីសួស្ដីជ័យយ៉ាងគ្រូសុខដុមរមនាខាងជ័យអូនខាងកូនអេមកចន់នេះធ្វើមិនត្រូវឲ្យកូនណាសុខច្រើនដល់មកដល់ទៅយើងអូនឯងចង់លុយខ្ញុំភ្លេចទៅលោកដល់លុយ សូមបច្ច័យ ហ្នឹងហើយមិនបច្ច័យទេប្រាក់បើបច្ច័យចំពោះដល់ប្រសងទេអូនអើយើងជាមួយសកម្មយើងប្រើបានប្រាក់ទេហើយលោកប្រុសលោកស្រីលោកប្រគុណហ្នឹងហើយបាទអស់យើងលោកតាមការធ្វើអីកាត់សក់មុន បាន បានយើងបាទអរគុណដែរថ្ងៃក្រោយចាំខ្ញុំ ចាំ